ជំរាបសួរពុកម៉ែបងប្អូនជួបជាមួយនឹងខ្ញុំម្ដងទៀតហើយថ្ងៃនេះនាងខ្ញុំនឹងមកចែករំលែកអំពីវិធីសាស្ត្រក្នុងការផ្លាស់ប្ដូររ៉ូមីណេស៊ីងលីងចានបានដោយខ្លួនឯងនៅផ្ទះយ៉ាងងាយស្រួលតោះដើម្បីកុំឲ្យពុកម៉ែបងប្អូនរងចាំយូរទៅតាមទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នាហេតុផលដែលយើងត្រូវផ្លាស់ប្ដូររ៉ូមីណេរបស់ស៊ីងលីងចានមានមូលហេតុដូចជាខូចជ្រាបទឹកតាមរ៉ូមីណេស្នឹមកាន់អាយុកាលនៃការប្រើប្រាស់សម្រាប់សម្ភារៈដែលត្រូវប្រើប្រាស់មានដូចជារ៉ូមីណេស៊ីងលីងចានថ្មីសោដោះរ៉ូមីណេដោយសម្ភារៈទាំងអស់នេះលោកអ្នកអាចស្វែងរកទិញបាននៅដេប៉ូលក់គ្រឿងសំណង់និងទីផ្សារនានាជាដំបូងយើងត្រូវធ្វើការមួលបិទទឹកដែលជាប្រភពទឹកចូលរួចធ្វើការមួលខ្ចៅខ្សែទឹកស្អាតដែលនៅជាប់ខាងក្រោមរ៉ូមីណេស៊ីងលីងចានបន្ទាប់មកធ្វើការមួលដោះខ្ចៅរ៉ូមីណេស៊ីងលីងចានដែលនៅផ្នែកខាងក្រោមនៃស៊ីងលីងចានបន្ទាប់ពីបានធ្វើការមួលដោះរ៉ូមីណេស៊ីងលីងចានដែលខូចចេញរួចរាល់យើងត្រូវយករ៉ូមីណេស៊ីងលីងចានថ្មីមកដាក់និងមួលបញ្ចូលទៅវិញដែលមានដូចជាខ្ចៅរ៉ូមីណេស៊ីងលីងចាននិងខ្ចៅខ្សែទឹកស្អាតហើយធ្វើការបើកវ៉ាន់ទឹកដែលជាប្រភពទឹកចូលឆែកមើលនៅតាមដំណដែលយើងបានមួលបញ្ចូលក្រែងមានការលិចជ្រាបទឹកប្រសិនបើមិនមានការលិចជ្រាបទេមានន័យថាការផ្លាស់ប្ដូររបស់យើងទទួលបានជោគជ័យជាចុងក្រោយនាងខ្ញុំសូមថ្លែងអំណរគុណដល់ពុកម៉ែបងប្អូនដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានវីដេអូចែករំលែកមួយនេះសូមពុកម៉ែបងប្អូនចូលទៅ Subscribe Channel របស់ក្រុមហ៊ុន Kadavin ដើម្បីទទួលបានវីដេអូចែករំលែកជាច្រើនទៀតជួបគ្នាជាមួយនឹងខ្ញុំនៅវីដេអូក្រោយៗទៀតបាយបាយ